បាទសួស្តីអ្នកទាំងអស់គ្នាហើយជួបគ្នាសាជាថ្មីជាមួយនឹង channel សំចម្រើនហើយថ្ងៃនេះខ្ញុំលើកយកវីដេអូមួយដែលនិយាយពីការរកលុយនៅក្នុង មានសាប់ស្ក្រាយប៉ែ 80 รอกลอยบ้านต่อแต่บ้านมือเมินอยู่สั้นให้ឥឡូវនេះខ្ញុំបានហើយអញ្ចឹងខ្ញុំអាប់ផ្លាយទៅលើ Google AdSense អញ្ចឹងដើម្បីចង់ដឹងថារបៀបនៃការអាប់ផ្លាយ Google AdSense នោះត្រូវធ្វើយ៉ាងណាគឺចូលតាមដានទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចូលដល់ដំណាក់កាលនេះបន្ទាប់ពីយើងចូលក្នុង account នេះហើយចូលដល់ dashboard ឬក៏ manager ឯហើយលោកអ្នកចូលទៅក្នុង channel hay khơi miền chúng nó chỉ tràn hay cho tới status and feature rồi cho mà chúng nó thằng cào vậy pí monetization monetization chẳng dân monetize account YouTube và dân rồi hay tại cho tới nông Google AdSense chẳng cho tới ngọc nia enable បាទអាខោនដែលយើងថ្មីមិនទាន់រត់លុយបានតែកន្លែងនេះវាពណ៌ប្រភេទហើយទីទៀតនៅពេលដែលយើងអាប់ផ្លាយឬក៏អីហ្គូហ្គលអាប់រូវហើយវានៅតែជាពណ៌បៃតងវិញអញ្ចឹងចំណុចទី1គេឲ្យយើងអាប់ផ្លាយហើយស្តាតទៅលើ information គេឲ្យយើងអាននិងព្រមព្រៀងទៅលើលក្ខខណ្ឌនៃជាដៃគូជាមួយនឹង បាទនេះបានបង្ហាញអាប់ផ្លាយហ្វមនីតៃសេសិនអញ្ចឹងស្ទេបទី1គេថាជួញយូធូបផាតនើប្រូក្រាមដើម្បីជំហានទី1គឺយើងត្រូវចូលរួមនៅក្នុងកម្មវិធីជាដៃគូជាមួយនឹង YouTube នឹងចំណផ្ដល់ឲ្យយើងនៅចំណុចទី1គឺadvertising revenue ផ្ដល់ឲ្យយើងតាមរយៈការប្រាក់ចំណូលពីការផ្សាយពាណិជ្ជកម្មហើយយើងនឹងទទួលបានទឹកប្រាក់ចំនួន ព្រីមយូទៅលើ subscription revenue នេះបានប្រាក់ចំណូលពីការsubscribe មានន័យថាគេគ្រប់គ្រងយើងឆាណែលរបស់យើងយើងទទួលបានប្រាក់ចំណូល 50% ដែរនេះហ្នឹងខ្ញុំនិយាយត្រួសត្រាស់ឲ្យខ្លឹមសារសម្រាប់បងប្អូនគឺអាចស្រាវជ្រាវអាចមើលបន្ថែមហើយចំណុចទី2ហ្នឹងក្នុងមួយតាក់ទងជាមួយនឹងប្រាក់ចំណូលហើយទី2និយាយពី payment account requirement តម្រូវឲ្យមានគណនីដើម្បីឲ្យគេផ្ញើលុយអញ្ចឹងដើម្បីទទួលបានលុយ payment ដែល account YouTube គាត់ផ្ញើឲ្យនោះតោះតែយើងមាន account មាន Google
ពេលដែលយើងធ្វើយើងប្រាក់ចំណូលរបស់យើងហើយរយៈពេលប្រមាណដែលគិតថាអាចផ្ដល់ឲ្យគឺរយៈពេល60ថ្ងៃបន្ទាប់ពី the end of the calendar month មានន័យតាមកន្លងយេខែយើងហ្នឹងគឺ 60 ថ្ងៃហើយលុយដែលអាចទទួលយកបាននោះគឺយ៉ាងហោចណាស់គឺត្រឹម $100 យ៉ាងហោចណាស់អញ្ចឹងចាប់ពី $100 ទៅអាចរកប្រាក់ចំណូលបាន ចំពោះ account ខ្ញុំមុនតម្រាំតែខ្ញុំបានទទួលលុយនឹង confirm ឲ្យរួចរាល់ លុយ account ខ្ញុំឡើងប្រហូតទៅដល់ $300 ជាង 300 ទៅ 400 យាយតម្រាំតែ account បាន apply fit apply the pin អញ្ចឹងទៅនេះហើយចំណុចទី 4 នេះ termination ការបញ្ឈប់ either party may be terminate បន្ទាប់ពីយើង 30 ថ្ងៃ include the electronic mail អញ្ចឹងអាចបញ្ឈប់តាក់ទងជាមួយនឹងភាគីបើយើងបើសិនជាយើងអាចធ្វើខុសលក្ខខណ្ឌនៃណាមួយហើយចំណុចទី 3 government law ដែលត្រូវគោរពតាម ច្បាប់របស់រដ្ឋចំណុចទី 6 លក្ខណៈផ្សេងៗ capital item ផ្សេងៗណាខ្ញុំសង្ខេបប៉ុណ្ណឹងហើយយើងត្រូវចូលបើយើងអានហើយហើយយើង agree មក I do not opt to any content ទីត្រង់ 3 ចំណុចនេះអស់មកចុចចំណុចបន្ថែមហើយយើង accept បាទឆ្លងដល់ដំណាក់កាលទី 2 ចូលដល់ដំណាក់កាលទី 2 គឺជំហានទី 2 គឺយើង sign up for adsense account អញ្ចឹងចុច start ចុច start ហើយចុច next បាទនេះ account នឹងមាន ចូលតាមនឹងមក ដល់ Google AdSense account យក website នេះនៅពេលដល់ចំណុចនេះ គេឲ្យយើង sign up ឲ្យអីយ៉ាងទៅ ហើយតាក់ទង account នឹង ហើយ website address នៅក្នុង YouTube កន្លែងនេះ ដែលវាមានមក វា load មក auto តែម្ដង អញ្ចឹង បើយើងចង់បាន ចំណុចដទៃទៀត យើងប្រើនេះ use different account គេអាចប្រើ account ផ្សេងក៏បានដែរ តែយើងប្រើ account ហ្នឹង accept association នេះ restriction to your host ណា ការ ហាម បំរាម ទៅលើ ចំណុចដទៃ ទៀត គេថា យើង មាន ការ តឹង រឹង ក្នុង ការ ហាម បំរាម ឯណា នេះ បាទឆ្លងផុត ដល់ ដំណាក់ កាល ទី 2 ចូល ដល់ ដំណាក់ កាល ទី 3 state monastery preference by telling what as what type of ad you want to run and start earning money as soon as your channel approve okay គេឲ្យ យើង ប្រាប់ ពី ប្រភេទ នៃ ការ ផ្សាយ ពាណិជ្ជកម្ម ដើម្បី ដាក់ នៅ ក្នុង video របស់ យើង អញ្ចឹង យើង ត្រូវ ប្រាប់ គេ ចុច start មក បាទ ប្រភេទ អញ្ចឹង យើង ឲ្យ វា មាន ទាំង អស់ មក ធីក ទាំង អស់ ទី 1 ទី 2 ទី 3 ជា លក្ខណៈ នៅ ខាង ស្ដាំ ជា លក្ខណៈ នៅ ខាង ក្រោម ជាមួយ នឹង video ជា លក្ខណៈ នៅ ចំ ប្លោះ កដាល ហើយ នឹង ជា លក្ខណៈ ជា skip ad អញ្ចឹង វា មាន ប្រភេទ ចំនួន 3 display ad overlay ad sponsor card ជាមួយ នឹង skip ball video ad អញ្ចឹង យើង យក ទាំង អស់ មក ចុច save បាទ ចូល ដល់ ជំហាន ទី 4 គឺ យើង រងចាំ channel under review មាន ន័យ ថា រងចាំ YouTube គាត់ review ទៅ លើ channel របស់ យើង ពិនិត្យ មើល ថា តើ channel របស់ យើង នឹង បាន គ្រប់ 10,000 view មែន អត់ ហើយ វា ពិនិត្យ មើល យក channel របស់ យើង នឹង វា មាន បញ្ហា ជាមួយ នឹង term នេះ YouTube program term and our communication guideline អត់ បើយើង មាន ចំណុច ហ្នឹង វា អាច ជា មិន apply ឲ្យ យើង មិន pro មិន អនុវត្ត មិន approve ឲ្យ យើង ទេ តាក់ទង ជាមួយ នឹង លក្ខខណ្ឌ នេះ បើសិន ជា យើង ជាប់ បញ្ហា ទៅ លើ ខុស ឆ្គង ជាមួយ នឹង guideline របស់ YouTube អញ្ចឹង
ai vì mình approve chẳng cho rong chạm mới thà ta account bọc nhóm ní vì approve rồi có on chẳng xong dạ pe này ca để cái đào phần miền mà dưỡng cứ ní vì thà we will email you a decision and usually within a week chỉ tu tới cứ cái thà dưỡng đừng nhà chỉ tu xa chỉ email mà dưỡng tại tàu chủ mùi nâng ca xâm ra chất nút chỉ thò mà đá cứ không cùng lòng bế mùi sập đà chẳng mùi sập đá này rong chăm email khang Google có review màu rong chăm tầng ọc này bà xô mọc cùng